ដែលគឺគូជំរុំលេខទី1ទឹកទី1ប្រធានប្រធានតែ3ទឹកប៉ុណ្ណោះមិនបាច់ពួតមិនបាច់អានបាច់ស្ទុំបាច់ស្ទៀតត្រឡប់ទឹកនេះក៏បានឲ្យតែមានសមត្ថភាពThank you.
ៀនទៅវាតាThank you.
ំ2ដល់គណៈកម្មការបច្ចេកទេសប្រកាសផលិតផលជាផ្លូវការបាទសូមអរគុណឥឡូវក៏ទៅឆ្លងកាត់ការប្រកួតចំនួន3ទឹកពេញយ៉ាងស្វិតស្វាញយ៉ាងក្រុមទាំង5រូបបានបដោះបន្ទុកឈ្នះចាញ់ដោយឯកឆានជាជំនាញបានទៅលើកីឡាករបងគុំក្រុមបានយកឈ្នះកីឡាករបង្ហាញដល់